នឹងមែនស្នេហាបែកគ្នាមួយថ្ងៃអត់បានបងថ្ងៃហ្នឹងមកមួយថ្ងៃពេញអត់បានជួបគ្នាទេណា ហ្នឹងហើយ ឥឡូវយប់ហើយក៏ត្រូវឆ្លៀតមកជួបដែរអត់បានជួបអត់បាន មិនចឹងស្លាញ់ខ្ញុំពេកមែន ខ្វះអត់បានណា ស្នេហាធ្វើឲ្យមនុស្សបាទអ្នកណាថាបំភ្លេចរឿងគ្រប់បែបយ៉ាងធ្វើម៉េចបានជួបស្នេហា អូនណាអើយ មានមកក្រស្រឡាញ់ស្លាញ់ខ្ញុំទេ ចង់និយាយថាក្តីស្រឡាញ់បាទក្តីស្រឡាញ់ដែលពិតប្រាកដណាគឺយើងពេលដែលបានជួបគ្នាគឺយើងមានក្តីសុខទោះមិនបានជួបក៏យើងមានអារម្មណ៍ថាយើងខលរកគ្នាឆាតរកគ្នាគិតពីគ្នាខ្វាយខ្វល់ពីគ្នាដែរឥឡូវមែនអត់មែនអត់ មែន បងពេលដែលអត់បានជួបអនឯងបងដែលស៊ូសុកទុកខ្វាយខ្វល់ពីអនឯងដែរ ចាំនឹងទៀត ពេលដែលបងថាបងអត់បានមកជួបបងដែលខ្វាយខ្វល់ពីអនឯងដែរ ខ្វល់តា ខ្វល់ ឆាតសួរ ឆាតស៊ូរហូតដែរតើអូនខ្ជិលតបបង ចិត្តរវល់ រវល់ហើយថ្ងៃមិញថ្ងៃមិញអោព្រឹកមិញ ព្រឹកមិញដូចជាឃើញបងបង្កើតកំហុសមួយក្រៅឆេវហើយ មកពីមនុស្សតាលឺថា ប្លែក យើងធ្លាប់តែល្អចឹងដល់ពេលធ្វើអីមួយប្លែកចឹងយើងឆ្ងល់ បាទហើយប្លែកហ្នឹងប្លែកទៀងដែលវាអត់មានរឿងអីប៉ុណ្ណឹងគ្រាន់បងឆាតទៅហើយបងលុបឆាតនឹងចោលហ្នឹងណាហើយហើយគិតថាគិតថាបងគិតថាបងអារម្មណ៍មិនល្អមើលឯងមែនឬមិនពេល គិតថាចេះឆាតហើយប្រហែលអឺគិតថាខ្ញុំនឹងអត់តបចឹងបានលុបចោល អូតែតែមានអាឆាតមួយឆាតនៅលើបងស្រីអសហើយតែឆាតក្រោម3ហ្មងលុប3មែនទេលុបដោយសារតែឆាតច្រឡំហ្នឹងឆាតទៅកំង កំងអីគេណោះច្រឡំឆាតទៅបេះដូង ពីសំណាងបេះដូងមកទេ បាទបេះដូងបេះដូងមើលឃើញថ្ងៃឆាតដល់កំងអីគេហើយក៏លុបលុបហើយអត់បានប្រាប់វិញអត់បាន នោះមកពីអត់ប្រាប់ហ្នឹង អត់អត់ប្រាប់ហើយឆាតមកទៅបងអើលុបអីគេបង អាឆាតមកលុបអីគេបងហ្នឹងអត់អីទេតែក្តៅមុនហើយក្តៅម៉ាស៊ីនមុនហើយសំណាងដែល ស៊ូហេតុផលសិននឹងបើខ្ញុំបកស្រាយទៅខុសតំណងប្រហែលជាអាចនឹងឆេវបណ្ដោយ អូខេបងប្អូនណាឥឡូវជាឥឡូវកំណត់សម្រាប់របស់យើងណាមានលក់តាមទីផ្សារមកប្រអប់15000ហី15000មកប្រអប់ណាហើយធានាលើការព្យាបាលបញ្ហាស្បែកមុខ100%គឺព្យាបាលជាចង់បញ្ហាមិនក៏ដោយមិនថាដល់មុនជាប់ខ្ញុំខ្លួនឯងដែលមុនដំណាក់កាលចុងក្រោយឥឡូវខ្ញុំជាមុនជាប់មុខខ្មោចរលាក់ស៊ីមុខខ្មៅស្អាប់ហើយនេះគឺប្រើឲ្យគឺស្អាតតែ100 100%ហើយសរោមនេះបងប្អូនដែលខែហ្នឹងគឺជាខែដែលចុះត្រជាក់អញ្ចឹងមុខរបស់យើងស្ងួតទេ ប្រើសរោមកំណប់សម្រាប់បងប្អូនមុខនឹងទុនភ្លឺអលងមានសំណើមជាប់24ម៉ោងបាទអញ្ចឹងប្រើកំណប់សម្រាប់បានទាំងសម្រាប់ឥឡូវគឺរង្វាន់លុយលានរហូតដល់40លានកុំរង្វាន់ណាទិញតាមសារអរគុណឈ្នះលុយ2លាននៃក្រុម Telegram អរគុណណាទិញមកប្រអប់15000ឯងហើយមួយទៀតបងប្អូនទិញមកប្រអប់គឺយើងមានស្លឹកឆ្នោតមួយស្លឹកដើម្បីបាទចាប់រង្វាន់យកឡានព្រុស010មួយគ្រឿងមួយទៀតគឺម៉ូតូ Honda Dream ខ្សែកមាសមួយតម្លឹងបាទហើយទឹកប្រាក់10លាននិងតែរឹតតែពិសេសគឺទូរស័ព្ទដៃ iPhone ចេញសេរីណាបានសេរីហ្នឹងបាទចង់ប្រើ17 Pro Max អាចទិញកំណត់សម្រាប់ប្រើបានអញ្ចឹងវីដេអូមានប៉ុណ្្នឹងបាទនេះហើយស្នេហាបាទ